ក្នុងនោះដែរទូររដ្ឋសនីកជនកម្ពុជាក៏បានអំពីវនេះបាទឲ្យមានការគាំទ្របាទជាថាវិការដល់ការបរិល័តវាសាំងសម្រាប់ការពីមនុស្សជាតិទាំងមូលជាការលើកឡើងរបស់អៃដាមទេសរតរម न्त्री លីធុញ តាមអំពីកិច្ចខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងការបង្កើននូវភាពធន់និងការស្ដារឡើងវិញក្រោយវិបត្តិ COVID-19 នៅក្នុងកិច្ចប្រជុំបណ្ដាប្រទេសដែលមានការអភិវឌ្ឍតិចតួចនៃអង្គសន្និបាតប្រចាំឆ្នាំលើកទី77របស់ UNSCAP នៅក្នុងនាមរៀបរដ្ឋាភិបាលកម្ពុជាអេដាមទេសរម ंत्री លីធុចប្រធានគណៈកម្មាធិការជាតិ ESCAP ក៏បាន ថ្លែងតាមរយៈប្រព័ន្ធវីដេអូខន ფერ ិនស៍នៅក្នុងកិច្ចប្រជុំបណ្ដាប្រទេសដែលមានការអភិវឌ្ឍតិចតួចនៅក្នុងតំបន់អាស៊ីនិងប៉ាស៊ីហ្វិកនៃអង្គការនៃអង្គสนธิបាតប្រចាំឆ្នាំលើកទី77របស់ UNESCAP ស្ដីពីកិច្ចខិតខំប្រឹងប្រែងរបស់រដ្ឋរដ្ឋាភិបាលកម្ពុជានៅក្នុងការបង្កើតនូវភាពធន់បន្ទាប់ពីការរីត្បាតនៃជំងឺកូវីដ19និងស្ថន្តិរភាពរបស់កម្ពុជាក្នុងការស្ដារឡើងវិញក្រោយវិបត្តិតាមរយៈកិច្ចសហប្រតិបត្តិការអន្តរជាតិ នៅក្នុងតំបន់ Asia Pacific នៅថ្ងៃ28ខែមេសានៅក្នុងសេចក្តីថ្លែងការណ៍នោះអាយដមបានលើកឡើងនៅចំណុច5រូមីនទី1កម្ពុជាជាប្រទេសដែលមានការអភិវឌ្ឍតិចតួចមួយដែលបានខិតខំធ្វើកិច្ចសហប្រតិបត្តិការជាមួយបណ្ដាប្រទេសនានានៅជុំវិញពិភពលោកដើម្បីប្រយុទ្ធប្រឆាំងទៅនឹងការរីករាលដាលនៃជំងឺ Covid-19 និងសម្ដែងបាននៅភាពមិនរឹសអើងគ្នានិងការស្តីបន្ទោសឲ្យគ្នាទៅវិញទៅមកដែលអាចនាំមកនៅភាពបែកបាក់នៃការរួមរស់ ជាស្ដេចនៃក្នុងស្មារតីមនុស្សធម៌នឹងសាមគីភាពអន្តរជាតិកម្ពុជាក៏បានអនុញ្ញាតឲ្យនាវាកម្សានវេស្តឺដាំចូលចតនិងស្វាគមន៍អ្នកដំណើរចំនួន2200អ្នកកាលពីអំឡុងខែកុម្ភៈឆ្នាំ2020 ហើយបច្ចុប្បន្នកម្ពុជាមិនត្រឹមតែផ្ដោតការព្យាបាលដោយឥតគិតថ្លៃជូនដល់ប្រជាពលរដ្ឋខ្លួនប៉ុណ្ណោះទេតែក៏បានផ្ដោតការព្យាបាលដោយឥតគិតថ្លៃជូនដល់ប្រទេសដែលរកឃើញថាមានឆ្លងជំងឺ Covid-19 នៅក្នុងប្រទេសកម្ពុជាទី2បានមើលឃើញថាការប្រយុទ្ធប្រឆាំងជំងឺ Covid-19 កម្ពុជាគឺទីមតីឲ្យមានការសម្រេចចិត្តរួមគ្នាដោយប្រងប្រយ័ត្ននៅក្នុងក្របខ័ណ្ឌនៃពហុភាកីដោយគោរពតាមច្បាប់អន្តរជាតិនិងអធិបតេយ្យភាពរបស់ប្រជាជាតិ បុណីមួយដោយមិនត្រូវកឹតពិភពមានឬក្រសារៈសំខាន់នឹងភាពបន្ទាន់នៃការប្រកួតកងនិងចែកចាយវ៉ាក់សាំង COVID-19 ដែលជាតំណែងសាធារណៈសកលត្រូវប្រព្រឹត្តទៅក្នុងស្មារតីមនុស្សធម៌សម្រាប់ប្រទេសទាំងអស់ជាប្រទេសជាពិសេសនោះគឺប្រទេសដែលងាយរងគ្រោះទី3កម្ពុជាគឺជាចក្ខុថា បណ្ដាប្រទេសនានាកូជិះវៀងនៅគោលនយោបាយគាំពៀននិយមនិងជួយគាំទ្រប្រទេសដែលងាយរងគ្រោះជាពិសេសគាំទ្រថាវិការដល់ការផលិតវ៉ាក់សាំងដើម្បីធានាថាប្រទេសទាំងនោះមានលទ្ធភាពនៅក្នុងការទទួលបានវ៉ាក់សាំងគ្រប់គ្រាន់ចំណុចទី4ដែលអេដាមតេសរម ंत्री លីធុចបានលើកឡើងនៅក្នុង បាអង្គសន្និបាតប្រចាំឆ្នាំលើកទី77បាក៏បានលើកឡើងទាក់ទងទៅនឹងការជំរុញដល់អ្នកតាតែងគោលនយោបាយបាគូអនុវត្តនៅក្នុងការបដិញ្ញាចិត្តការបញ្ជិះផលប៉ះពាល់ពីការប្រែប្រួលអាកាសធាតុដោយមើលឃើញពីការធ្លាក់ចុះនៃការបញ្ចេញអ៊ូស្មានផ្ទះកញ្ចក់នៅក្នុងអំឡុងពេលនៃវិបត្តិជំងឺ Covid-19 និងទី5កម្ពុជាជំរុញសហគមន៍អន្តរជាតិត្រូវតែធ្វើសកម្មភាពភ្លាមៗដើម្បីជៀសវាងក្នុងការកើតឡើងជាថ្មីនៃគ្រោះមហន្តរាយនេះដោយការ កើតនៅក្លៀងរះសាសัมពរយចមបាច់និងឧបករណ៍កាពីនឹងផ្ដាល់ថាវិការសម្រាប់ការស្រាវជ្រាវនិងគ្រប់គ្រងប្រព័ន្ធសុខភាពសាធារណៈនិងការដាក់ចេញនៅគំរូប្រកបដោយប្រសិទ្ធភាពសម្រាប់ការផ្ដាល់នៅជំនួយសង្គ្រោះបន្ទាន់ដល់អ្នកដែលត្រូវការចាំបាច់បំផុតឯកឧត្តមក៏បានគុបបញ្ជាទីតានកម្ពុជាបានត្រៀមខ្លួននោះនោះជ្រាស្រាច់ដើម្បីចូលរួមជាមួយបណ្ដាប្រទេសក្នុងតំបន់ និងដៃគូអភិវឌ្ឍនានាក្នុងកិច្ចខិតខំប្រឹងប្រែងស្ដារឡើងវិញនៅស្ថានភាពសេដ្ឋកិច្ចសង្គមដើម្បីបន្តសម្ RAID ឲ្យបាននៅចាក់គូវិស័យអភិវឌ្ឍប្រកបដោយចេរវិភពបាទចាប់ពពាន់ជាមួយនឹងកិច្ចប្រជុំບັນดาប្រទេសដែលមានការអភិវឌ្ឍតិចតួចនេះដែរនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកគឺជីកិច្ចប្រជុំនៃអង្គសន្និបាតប្រចាំឆ្នាំលើកទី77របស់ UNSCap ដែលមានការអញ្ជើញចូលរួមសន្តរកថាដែរដែលមានការចូលរួមពីលោកស្រី Amida Salsiya Ajalis Bana ដែលជាអគ្គលេខាធិការរបស់រងនៃអង្គការសហប្រជាជាតិនិងជាប្រធាន UNESCO អ្វីដែលសំខាន់សូមបញ្ជាក់ចុងក្រោយនៅក្នុងកិច្ចប្រជុំនេះគឺរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់ផ្ពោះពួររបស់សម្តេចនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាគឺបានបង្កើតឡើងឲ្យមានគណៈកម្មាធិការជាតិ ESCAP នៅក្នុងឆ្នាំ2009ໄດ້មានកិច្ចកម្មសំខាន់សំខាន់ដែលទីមួយគឺដារតួនាទីជាទីប្រឹក្សានៃនាយករដ្ឋាភិបាលក្នុងការតាមដានតំណងរដ្ឋកម្មភាពការងារជាមួយនឹង UNSCAP និងសហប្រតិបត្តិការជាមួយនឹងក្រសួងស្ថាប័នជាតិបណ្ដាអង្គការជាតិអន្តរជាតិនិងដៃគូអភិវឌ្ឍន៍នានាទីពីរនឹងគឺសិក្សាស្រាវជ្រាវនឹងផ្ដល់ធាតុចូរលើវិស័យសេដ្ឋកិច្ចនិងសង្គមនៅកម្ពុជានិងអាស៊ីប៉ាស៊ីហ្វិក ទី3គឺរួមចំណាយសាងកសាងធនធានមនុស្សលើវិស័យសេដ្ឋកិច្ចនិងសង្គមសេដ្ឋកិច្ចតាមរយៈសិក្ខាសាលានិងបណ្ដុះបណ្ដាលនានាហើយសម្រាប់ទី4នឹងគឺដើម្បីគៀងគោលរកមកជួបបាយនិងធនធានដើម្បីរួមចំណាយដឹកក្នុងការអភិវឌ្ឍនៅកម្មវិធីគោលនយោបាយនិងយុទ្ធសាស្ត្ររបស់រដ្ឋាភិបាលក្នុងវិស័យសេដ្ឋកិច្ចនិងសង្គមសេដ្ឋកិច្ច ជាប្រិមទរទស្សនកិច្ចននេះគឺជាការចូលរួមចំណែករបស់ស្ថាប័នពាក់ព័ន្ធជាពិសេសគឺ UNSCap នៅក្នុងការប្រយុទ្ធប្រឆាំងជាមួយនឹងស្ថានភាពបច្ចុប្បន្នដែលពិភពលោកកំពុងតែជួបជាពិសេសគឺជាផ្ដោតសំខាន់ទៅលើការប្រយុទ្ធប្រឆាំងទៅនឹងជំងឺកូវីដ19ដោយជំរុញធ្វើយ៉ាងណាឲ្យមានការចាយចាយក្នុងការផ្ដាល់វាក់សាំងទៅដល់ບັນดาប្រទេសដែលកំពុងតែមានការអភិវឌ្ឍតិចតួចពីព្រោះថាបច្ចុប្បន្ននេះមានកែប្រទេសដែលមានលទ្ធភាពខ្ពស់ទេដែលគេអាចទទួលបាននូវវាក់សាំងចរានប៉ុន្តែយ៉ាងណាក៏ដោយពិភពលោកដែលមានអង្គការដៃគូធំៗកំពុងតែព្យាយាមជំរុញធ្វើយ៉ាងណា បណ្ដាប្រទេសកំពុងតែអភិវឌ្ឍន៍ដោយរួមមានកម្ពុជាផងដែរនោះអាចទទួលបាននៅវ័សាំងគ្រប់គ្រាន់នៅក្នុងការចាក់ជូនតបប្រជាពលរដ្ឋប្រយុទ្ធប្រឆាំងទៅនឹងការរដ្ឋបាលនៃជំងឺ Covid-19 ជីសកលទស្សនកិច្ចជនជាទីក្រុមនឹងជាទីមេត្រីនៅវែកក្រ ாய் ពីកម្មវិធីនឹងបន្តផ្ដល់ជូនលោកអ្នកនៅព័ត៌មានសំខាន់សំខាន់ជាក្រានទៀតក្នុងនេះសូមពេសម្រាប់បន្តនេះសិន